សូមជម្រាបសួរបងប្អូនសូមព្រះប្រទីនបោះសូមសិក្សាព្រះមតូរព្រះថ្លីជាមួយគ្នាបន្តទៀតថ្ងៃនេះយើងសិក្សាតេតទងនឹងសំនួរដែលសួរថាតើបាបជាអ្វីនៅក្នុងជំនឿតាមបែបពុទ្ធសាសនាអ្នកកາງពុទ្ធសាសនាកាលពីដើមខ្ញុំក៏អ្នកដែលកាន់ពុទ្ធសាសនាអាខ្ញុំត្រូវការបង្រៀនដល់រាប់ថាអឺ អយនិយមន័យនៃអំពើបាបគឺរាប់ចាប់តាំងពីការសម្ lambda សត្វរូគិជាតិមានន័យថាអឲតែអ្វីដែលមានជីវិតហើយយើងសម្ lambda គឺរាប់ថាជាអំពើបាបបាទគឺភវិៈទាំងឡាយជីវិតទាំងឡាយទាំងរូគិជាតិទាំងអស់នៅក្នុងលោកីនេះគឺអយនៅក្នុងពុទ្ធសាសនាគឺអយបំลายស្មើនឹងជីវិតមនុស្សមានន័យថាដាក់ស្តង់ដារឬក៏វាបំลายមនុស្សនឹង សត្វសពបែបយ៉ាងនោះគឺដូចគ្នាមានតម្លាយស្មើគ្នាដូច្នោះហើយបានជានៅក្នុងពុទ្ធសាសនាគឺបានបំរៀនថាបើយើងសំឡាប់ជីវិតគេត្រូវសាងជីវិតគេវិញយើងសំឡាប់សត្វសំឡាប់ត្រីសំឡាប់អវយទាំងអស់ដែលរាប់ថាមានជីវិតគឺមានរាប់ជាអង្គើបាទហើយបើយើងឥតធ្វើអវយមួយដើម្បី លុបលៀងបាទមិនតែក្រោយឆ្លាត់ទៅយើងនឹងត្រូវចាប់ជាតិទៅជាសัตว์ឬក៏រੂកជាតិឬក៏អវ័យដែលយើងបានសម្លាប់កាពីយើងឯនោះមានជីវិតឡើយនៅឡើយនឹងហើយនឹងត្រូវឲ្យគេសម្លាប់វិញព្រោះជីវិតសងជីវិតឲ្យកើតចាប់ជាតិចាប់ជាតិទៅជាសត្វចាប់ជាតិទៅជាអវ័យមួយដែលយើងបានសម្លាប់ហើយយើងមិនបានលុបលៀង យើងមិនបានធ្វើល្អឬក៏យើងក្នុងពុទ្ធសាសនាថាធ្វើបွန်ដើម្បីនឹងលុបលាងការសម្ລັບទាំងអស់នោះអំពើបាបទាំងអស់នោះតែជំនឿយើងជាគ្រីស្ទៀនតាមព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះបានសំដែងប្រាប់យើងថាព្រះបានបង្កើតគ្រប់ទាំងអស់មកដោយសារព្រះបន្ទូលដ៏មានព្រះជេស្តារបស់ផងប្រងក្នុងរយៈពេល6ថ្ងៃ អានអង្គថ្ងៃថ្ងៃទី6នោះគឺព្រះបានបង្កើតមនុស្សមកឲ្យមានភៀបដូចព្រះគឺឲ្យចំនឹងរូបអង្គព្រះគឺព្រះបានបង្កើតឡើងទៅមនុស្សឡើងជាប្រុសជាស្រីព្រះបានប្រកល់នូវគ្រប់ទាំងអវ័យទាំងអស់ដែលព្រះអង្គបានបង្កើតឲ្យទៅក្នុងកណ្ដាប់ដៃមនុស្សគឺលោកอาดាមនៅក្នុងសួនច្បារឯដានជាអ្នកមើលការខុសត្រូវ អកគ្រុបក្រងថារសារតំណាងឲ្យព្រះជាម្ចាស់យើងឃើញសត្វមានជីវិតទាំងអស់ទាំងឡាយដែលយើងឃើញឲ្យទាំងអស់ដែលនៅជុំវិញយើងຮູ້គាជាតិសត្វបែបយ៉ាងបន្លែបង្ការសត្វបែបយ៉ាងដែលយើងថារូបថាមានជីវិតគឺរបបទាំងអស់នោះសត្វទាំងអស់នោះมันបានបង្កើតមកនៅក្នុងរូបអង្គព្រះទេគឺមានតែមនុស្សយើងតែប៉ុណ្ណោះដែល បានបង្កើតមកនៅក្នុងរូបអង្ព្រះនេះគឺជាលក្ខណៈពិសេសលក្ខណៈពិសេសខុសគ្នាដាច់ស្រឡះរវាងសัตว์សពបែបយ៉ាងដែលព្រះបានបង្កើតមកនិងធម្មជាតិសពបែបយ៉ាងដែលព្រះបានបង្កើតមកទៅនឹងមនុស្សព្រះមិនទ្រង់តែបង្កើតមនុស្សឲ្យមានលក្ខណៈខុសស្រឡះពីអវ័យទាំងអស់នៅផែនដីមានលក្ខណៈពិសេសដូចគេពីអវ័យទាំងអស់ដែលប្រងបានបង្កើតមកទេយើងឃើញព្រះ បានបង្កើតក្រុមទាំងអស់ទាំងដាក់ក្រុមទាំងអស់នឹងនៅក្របក្រងការគ្រប់គ្រងឋានរសារបស់មនុស្សក្រ ாய் មួយទៀតយើងឃើញថាក្រ ாய் ពេលមនុស្សយើងធ្លាក់នៅក្នុងអង្ភើបាព្រះក៏បានអនុញ្ញាតឲ្យមនុស្សសម្លាប់សត្វដើម្បីបរិភោគជាអាហារហើយយើងឃើញមុនពេលនៅក្នុងមុនពេលធ្លាក់ក្នុងអង្ភើបាគឺមានអ្វីស្បបែបយ៉ាងនៅក្នុងសួនច្បារដែរនោះគឺ អត់ដាំនឹងអេវ៉ាបរិភពដែលមិនរាប់ថាជាអង្ភើបាបទេហើយក្រោយមកទៀតធ្លាក់ក្នុងអង្ភើបាបគឺបរិភពសាច់សាទៀតគឺព្រះមិនបានរាប់ថាជាអង្ភើបាបទេការសម្លាប់សត្វរួមជាតិធ្វើជាអាហារមិនមែនរាប់ថាជាអង្ភើបាបទេនៅក្នុងជំនឿយើងជាគ្រីស្ទៀនជាអ្នកដើរតាមព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទក៏ប៉ុន្តែបើកាលណាយើងសម្លាប់សត្វទាំងអស់នោះ រោគជាតទាំងអស់នោះធម្មជាតិទាំងអស់នោះដែលព្រះបានបង្កើតមកក្នុងនេះដើម្បីបំផ្លាញចោលគឺរອບថាជាអំពើបាបពីព្រោះយើងកំពុងតែមើលងាយស្នាប្រហ័សដែលព្រះបានបង្កើតមកសម្រាប់យើងទាំងអគ្នេយើងទ្រឡប់ទៅវិញតើបាបឥតប្រកបជាអ្វីដោយមិនដាច់ដែលហៅថាបាបឬក៏តាមអំពើបាបជាអ្វី នៅក្នុងសិភើសំណួរចម្លើយវេស្ទមីស្ទើសំណួរចម្លើយទី13បានឆ្លើយថាបាបគឺជាការដែលមិនស្ដាប់បង្គាប់តាមឬក៏ដែលមិនប្រព្រឹត្តតាមក្រិតវិន័យរបស់ព្រះទោះក្នុងរូបភាពណាក៏ដោយមកក្នុងរូបភាពណាក៏ដោយគឺសំដៅចាប់ពីការគិតនៅក្នុងចិត្តទៅហើយតាមរយៈទង្វើមានថាកាយវិការនៃការប្រព្រឹត្តហើយនិងតាមរយៈពាក្យសម្ដីផងដែរ នៅក្នុងប្រៀនកម្ពីរលេវីវីណៃចំពូក5ខ17ចែងថាបើអ្នកណាធ្វើបាបដោយប្រព្រឹត្តកាអវ័យដែលព្រះយេហូវ៉ាបានហាមិនអោយធ្វើទោះបើមិនបានដឹងក៏ដោយគង់តែអ្នកនោះមានទោសហើយត្រូវព្រមតរចំពោះសេចក្តីទុច្ចរិតរបស់ខ្លួនមកនៅក្នុងនេះថាសំបីតែអំពើបាបដែលយើងមិនដឹង ថាប្រព្រឹត្តទៅតោះនឹងក្រឹកវិន័យតោះនៅឲ្យតែព្រះបានបង្កប់គឺទោះយើងមិនដឹងខ្លួនក៏ដោយអចេតនាក៏ដោយក៏រាប់ថាជាមានបាបនៅចំពោះព្រះដែរមានណាมันអាចដោះសោរបានយើងឃើញនៅក្នុងព្រះពុទ្ធបានចាយបានប្រាប់យើងអំពើបាបចាយចਿੰញជាពីរប្រភេទអំពើបាបយើងហៅថាអំពើបាបដើមឬក៏ភាសាអង់គ្លេសថា original sin អំពើបាប ដ ாம் គឺជាអំពើបាបដែលមនុស្សយើងបងគ្នាយើងដល់គ្នាបានទទួលពីលោកอาดាមដែលជាឪពុកមេដាឪពុកដើមរបស់ផងយើងជាអ្នកដឹកនាំរបស់ផងយើងនៅចម្ពោះព្រះនៅក្នុងព្រះគម្ពីររ៉ូមចម្ពោះ5ខ12ចាយយ៉ាងដូចនេះដូច្នោះដែលបាបបានចូលមកក្នុងលੁកាដូចសារមនុស្សតែម្នាក់ហើយក៏មានសេចក្តីស្លាប់ចូលមកដែរដូចសារអំពើបាបនោះជាយ៉ាងណានោះសេចក្តីស្លាប់បានឆ្លងរាលដាល ដល់មនុស្សគ្រប់គ្នាយ៉ាងនោះដែរត្បិតគ្រប់គ្នាបានធ្វើបាបហើយបាទអំពើបាបមួយទៀតដែលយើងព្រះកម្ពីបានប្រាប់យើងយើងហៅថាអំពើបាបបច្ចុប្បន្នឬក៏ភាសាអង់គ្លេសថា actual sin បាទអំពើបាបបច្ចុប្បន្នគឺជាអំពើបាបដែលយើងរាល់គ្នាបានប្រព្រឹត្តទោះនឹងព្រះតាមរយៈការប្រព្រឹត្តការគិតនិងពាកសំដីរបស់ពួកយើងរាល់គ្នា ជារៀងរាល់ថ្ងៃអង្គเภอបាបបច្ចុប្បន្ននេះគឺកើតឡើងដោយសារតែយើងបងប្អូនគ្នាបានកើតមកគឺកើតមកជាប់មានបាបតាំងពីដើមមកដែលយើងជាប់មានបាបតទៅពីដំណរវងរបស់លោកอาดាមមកដែលយើងកើតមកគឺមានបាបជាប់ អពងខ្លួនយើងមកយើងកើតមកក្នុងអំពើបាបក្រោមអំណាចនៃអំពើបាបដោយសារតែយើងមានគ្រាប់ពូជនៃអំពើបាបជាប់នៅក្នុងជីវិតរបស់ពួកយើងយើងនៅក្រោមលោកអាដាមដែលគាត់ជាអ្នកដឹកនាំរបស់ពួកយើងគាត់ត្លាក់ក្នុងអំពើបាបយើងក៏ត្លាក់ក្នុងអំពើបាបជាមួយគាត់ស្ថិតនៅក្រោមអំណាចនៃអំពើបាបអញ្ចឹងហើយយើងមានគ្រាប់ពូជនៅក្នុងជីវិតយើងពេលយើងកើតមកនៅក្នុងលោកីយ៍នេះពេលដែលយើងធុំធាត់ដឹងក្តីឡើងនៅក្នុងលោកីយ៍នេះមិនតិចម្ដងមិនតិចម្ដងទេ យើងឃើញថាគណិតយើងបានទៅជាអក្រក់បាទយើងមានគ្រប់ទាំងຈັດអក្រក់គណិតកកកដែលអត់ចាំបាច់នៅណាបងរៀនការអក្រក់ដែលយើងចាស់ឯងមូល ላት អីយើងកើតមកជាប់ជាមួយនឹងអង្គើបាបដើមតទៅលោកអដាមមកហើយអង្គើបាបដើមនោះឯងដែលបង្កើតឬក៏នាំឲ្យយើងរបស់នេះធ្វើនៅអង្គើបាបបច្ចុប្បន្ន តាមរយៈជីវិតនៃការរសនៅរបស់មនុស្សរបស់ថ្ងៃដែលសំដែងចែងតាមរយៈពាក្យសំដីការគិតនិងការវិការនៃការប្រព្រឹត្តចិត្តដាបនៅក្នុងព្រះគម្ពីរបានចែងថាការដើរដឹងអវ័យដែលជាការល្អហើយมันធ្វើគឺរាប់ថាជាអំពើបាបដែរនៅក្នុងយ៉ាកុបជំពូក4ខ17ចែងថាដូច្នោះឯអ្នកណាដែលចេះធ្វើល្អតែមិនធ្វើសោះនោះរាប់ ជាបាបដល់អ្នកនិវិជ្ជាអស់លោកអ្នកបងប្អូនទាំងគ្នានៅក្នុងព្រះកម្ពីរងបានសរុបប្រាប់មកយ៉ាងដូចនេះនៅក្នុងព្រះកម្ពីរងបានសរុបនៅក្នុងចំពូក3ខ23ថាពិភពគ្រប់គ្នាបានធ្វើបាបហើយខ្វះមិនដល់សេរីល្អនៃព្រះអញ្ចឹងអំពើបាបគឺជាការដែលមិនស្ដាប់បង្គាប់តាម ឬมันប្រព្រឹត្តតាមនៅអក្រិតវិន័យរបស់ផងព្រះនៅព្រះបន្ទូលរបស់ផងព្រះដែលបានបង្កប់ដល់យើងរាល់គ្នាហើយចាប់តាំងពីលោកដាមកគឺយើងទាំងអស់គ្នាសឹកទៅកើតមកជាប់មានបាបកើតមកនៅក្នុងអំពើបាបកើតមកគឺជាអ្នកដែលมันបានស្ដាប់បង្កប់កើតមកគឺជាអ្នកដែលมันបានប្រព្រឹត្តតាមគ្រប់ទាំងព្រះបន្ទូលរបស់ផងព្រះដែលបានបង្កប់ដល់យើងរាល់គ្នា មូលហេតុអីពីព្រោះយើងបានធ្លាក់នៅក្នុងអង្ភើបាបជាមួយនឹងលោកអដាមតាមតែពីមុនយើងកើតមកនៅក្នុងលោកកៃនេះលោកអដាមជាអ្នកដឹកនាំរបស់ផងយើងបានដាច់ចេញពីព្រះដោយសាររឹកប្រព្រឹត្តអតោសនឹងព្រះដែលរាប់ថាជាអង្ភើបាបនោះអាចគាត់មិនបានកាន់តាមគាត់មិនបានប្រព្រឹត្តតាមព្រះបន្ទូលរបស់ផងព្រះហើយយើងជំនាន់ក្រោយដែលជាកូនចៅរបស់ពងវត្តដែលមានគាត់ជាអ្នកដឹកនាំ យើងក៏កើតមកនៅក្នុងអង្ភើបាបដូច្នេះហើយបានជ្រាបព្រះអង្គពីរ៉ូមបានសរុបប្រាប់ដូចដែលយើងបានអាននៅខាងលើបាញ់មេគឺគ្រប់គ្នាសុទ្ធតែមានបាបខ្ញុំនិងលោកអ្នកបងប្អូនរបស់គ្នាគឺយើងរបស់គ្នាសុទ្ធតែជាមនុស្សមានបាបយើងរបស់គ្នាកើតមកក្នុងអង្ភើបាបជាប់មានបាបតាំងពីកំណើតមកតើធ្វើដូចម្ដេចឲ្យយើងរួចពីបាបបាទយើងធ្វើទៅខ្លួនឯងមករួច ដូចជាបានជាព្រះបានចាត់ព្រះបត្រាត្រង់តែមួយគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដើម្បីមកបងថ្លាយជំនួសនៃអំពើបាបសម្រាប់យើងរាល់គ្នាតាមពាក្យការសុគត់នៅលើចុះឆាកហើយបានស្ដាប់អង្គព័កព្រះបានល្អអត់ខុសសម្រាប់យើងរាល់គ្នាផងដែរដើម្បីឲ្យយើងបានគ្រាន់តែទទួលជឿព្រះនោះយើងបានទទួលការអត់ទោសបាបអំពើបាបរបស់យើងបានបងថ្លាយហើយយើងបានរួម ព្រះសុចរិតដោយសារសេចក្តីសុចរិតរបស់ព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទហើយទ្រុងក៏រសឡើងវិញគឺជាផោះតាងថាអ្នកណាដែលទទួលព្រះដូចដែលព្រះវរបិតាបានសន្យាគឺនឹងទទួលបានជីវិតនៅទីបំផុតនឹងរសឡើងវិញជាមួយផងហើយចូលទៅនគរឋានសួគ៌ជាមួយទ្រុងព្រះយេស៊ូគ្រីស្ទគឺជាព្រះរាជបុត្រានៃព្រះដែលបានយាងមកសម្រាប់បំពេញ ក្រុមទាំងអស់សម្រាប់យើងរាល់គ្នាហើយផ្លូវដែលអាចរំដោះយើងរាល់គ្នាឲ្យរួចពីអំពើបាបទទួលបានការទៅបាបហើយអាចរួចនៅសំណាក់ព្រះបានគឺមានតែទទួលប្រោនម្ចាស់ព្រះសិគិសជាព្រះអង្គគ្រូតែមួយគត់ទទួលអង្គព្រះសិគិសទទួលបានការទៅបាបរាប់ជាសុខចរិតហើយនឹងទទួលបានជីវិតអកលជានិចនៅនគរឋានសួគ៌មិនតែប៉ុណ្ណោះក្នុងគណៈពេលដែលរួចនៅផែនដីនឹងឡើយ ក្ពះបានគងនៅជាមួយយើងរាល់គ្នាតាមលិយព្រះវិញ្ញាណបរិសុទ្ធនិងជួយយើងរាល់គ្នាបានរស់នៅសម្រាប់ព្រះយើងរាល់គ្នាអាចប្រកបតាមព្រះបន្ទូរបស់ព្រះក្រិតមនីរបស់ព្រះព្រះវិញ្ញាណដែលគងនៅជាមួយយើងរាល់គ្នានិងជាកំឡាំងដឹកដឹកនាំយើងរាល់គ្នាឲ្យយើងអាចទៅឆ្ងាយល្អដល់ព្រះយើងបានដាច់ចេញពីអំពើបាប ពីមួយថ្ងៃទៅមួយថ្ងៃហើយតลอดជាសុចរិតហើយបរិសុទ្ធដូចជាព្រះរាជាទ្រង់សុចរិតហើយបរិសុទ្ធដែរសូមព្រះបទានពុទ្ធសូមអរគុណច្រើនយើងនឹងសិក្សាជាមួយគ្នានៅពេលក្រោយទៀតអរសូមជម្រាបលា